បាទរបៀបបិទពាណិជ្ជកម្មនៅលើ Facebook របស់យើងអញ្ចឹងយើងចូលទៅក្នុង profile Facebook របស់យើងមកហើយបន្តិចគឺយើងចូលទៅលើ profile របស់យើងតមកទៀតយើង scroll ឡើងទៅលើយកពាក្យ privacy setting privacy អញ្ចឹងយើងយក setting មួយទៀតខាងក្រោមតមកទៀតយើងយកខាងលើនេះហើយតមកទៀតគឺយើងយកពាក្យ add នៅខាងក្រោម add profit ហ្នឹងហើយតមកទៀតគឺយើងចូលទៅលើ manager ហើយយើងចូលកន្លែងហ្នឹងរួចយើងយកផ្នែកខាងលើនេះយកផ្នែកខាងលើរួចយើងចុចទៅយើងនឹងយកពាក្យ view ខាងក្រោមតមកទៀតយើងចូលនៅក្នុង remove មួយមួយនឹងចោលទៅដើម្បីសម្អាតនៅក្នុង Facebook របស់យើងឲ្យវាស្អាតដើម្បីកុំឲ្យមានពាណិជ្ជកម្មបន្តទៀតហើយយើងព្យាយាមធ្វើជារៀងរាល់ថ្ងៃដែលមានពាណិជ្ជកម្មលោតនៅក្នុងវីដេអូឬមួយក៏រូបភាពណាមួយដែលយើងមើលហើយវាចេញទៅលើពាណិជ្ជកម្មអញ្ចឹងអានេះវិធីបិទពាណិជ្ជកម្មនៅក្នុងវីដេអូដែលយើងបានមើលនៅក្នុង Facebook បាទអញ្ចឹងអរគុណច្រើនបងប្អូនបើសិនជាបងប្អូនគិតថាវីដេអូមួយនេះមានសារៈសំខាន់បងប្អូនជួយ Subscribe ហើយនឹងជាវហើយលើវីដេអូរបស់យើងខ្ញុំហើយនឹងចុចសញ្ញាកណ្ដឹងដើម្បី Subscribe។